ភូមិតូចសូមជួនរឿងក្តាមខ្យងនិងផ្គរលាន់កាលពីព្រេងនាយមានក្តាមក្រងមួយជាមិត្តនឹងខ្យងសត្វទាំងពីរកើតទុកក្រៀមក្រំចំពោះជាតិកំណើតញាតិមិត្តគ្រួសារខ្លួនដែលត្រូវមនុស្សលោកបៀតបៀនសម្លាប់ក្នុងមួយឆ្នាំមួយឆ្នាំអស់ជាច្រើនស្ទើរតែរលត់ផុតពូជសូន្យជីវិតកំណើតសត្វទាំងពីរតរគំនិតមិនដឹងគិតយ៉ាងណាឲ្យបានរួចពីមហន្តរាយនោះក៏នាំគ្នាឡើងទៅលើត្រឹបក្នុងត្រំពាំងមួយយំរៀបរាប់បួងសួងចំពោះមហាមេឃសូមឲ្យជួយប្រសាទដែលក្រោមមេឃទាំងឡាយត្រូវមនុស្សលោកបៀតបៀនយ៉ាងខ្លាំងពេលនោះអរិយទឹកដែលថែរក្សាត្រំពាំងនោះមានចិត្តអាណិតចំពោះក្តាមខ្យងនឹងក្តាមនឹងខ្យងក៏ទៅប្រាប់មហាមេឃថាសូមលោកជាធំដែលមានមេត្តាឲ្យសត្វជ្រកក្រោនក្រោមអំណាចបារមីសូមមេត្តាជួយសង្គ្រោះពួកក្តាមនិងខ្យងផងព្រមមនុស្សលោកធ្វើបាបណាស់ចាប់គ្នាយកទៅស្ងោទាំងអស់ដូចជាក្តាមយកទៅស្ងោឲ្យបុកនឹងសណ្តែកខ្ចីជាមួយជាមហូបមួយមានឱជារសមានឱជារសដែលបណ្ដាឲ្យមនុស្សញ៉ាំខានធ្វើបាបសម្លាប់បានឯខ្យងវិញក៏គេធ្វើបាបណាស់ដែលយកគ្នាទៅដុតទាំងរស់ក៏មានយកទៅស្ងោទាំងអស់ក៏មានមហាមេស្ដាប់ហើយមានមេត្តាដល់សត្វទាំងពីរពួកក៏ប្រាប់អរិយទឹកឲ្យមកប្រាប់ក្តាមវិញថាបើចង់ឲ្យបានរួចពីមហន្តរាយនេះត្រូវប្រុងប្រយ័ត្នកុំធ្វើប្រហែសបណ្ដៃបណ្ដោអាហួសពេលដែលជាកិច្ចរបស់ខ្លួនធ្វើត្រូវធ្វើគឺដល់ខែអស្ចពេលព្រះអង្គពេលព្រះសង្ឃចេញវស្សាទឹកក្នុងទន្លេស្ទឹងទាំងឡាយត្រូវស្រកចុះយើងនឹងឲ្យផ្កលាន់ទៅប្រាប់ក្នុងពេលពាក់កណ្ដាលអត្រៀតទៅចិត្តភ្លឺជាសញ្ញាផ្ដាំឲ្យក្តាមខ្យងដឹងថាដល់ពេលករណីកិច្ចរបស់ខ្លួនហើយកុំសប្បាយពេកត្រូវប្រញាប់កាយរុនឲ្យជ្រៅជ្រោកនៅឯខ្យងត្រូវថ្ពាល់ពួកឲ្យជ្រៅក្រាំងនៅទម្រាំដល់រដូវវស្សាមកតិចទឹកច្រើនសំចេញមកវិញការបាទធ្វើយ៉ាងនេះបានទើបរួចពីហន្តរាយនោះអរិយទឹកមានសេចក្តីត្រេកអរណាស់លាមហាមេឃមកប្រាប់ខ្យងក្តាមតាមបណ្ដាំឯខ្យងក្តាមឯខ្យងឯក្តាមខ្យងក៏ប្រុងខ្លួនចាំស្ដាប់ផ្គរលាន់មិនហ៊ានធ្វើប្រហែសដល់ខែអស្ចពេលអត្រៀតក៏លឺសូរកលាន់រងំគ្រប់ទិសប្រាប់ថាយើងកលាន់ធ្ងន់ផ្គរមិនទូចិននឹងក្តាមខ្យងណាដូចជាសាច់ញាតសាច់សន្តាននឹងគ្នាត្បិតចេញវស្សាទឹកស្រកចុះទៅកលាន់មេនមេត្តាពោផ្ដាំផ្ដាច់ថាខ្យងក្តាមកំឡៅអ្នកឯងរាល់គ្នាធ្វើរុនឲ្យជ្រៅចូលពូនលាក់ទៅគុំនៅក្រៅឋានតបិតអញនឹងទៅក្នុងគ្រាឥឡូវចូលចាំគ្រប់ប្រានឆាប់ឆាប់រកឋានរំនៅកំបាំងរកគៀនរកកោះកន្លៀតចន្លោះប្របខាងត្រពាំងឆាប់ពីឥឡូវគុំឲ្យដល់ប្រាំងក្រែងដីរឹងកៀងកាយរុនពំបានពួកក្តាមខ្ចងឮដូច្នោះក៏មមីមមាកាយរុនលាក់ខ្លួនពួនអាត្មាគ្រប់គ្រប់គ្នាបានរួចពីកណ្ដាប់ដៃមនុស្សលោកទៅឯពួកក្តាមខ្ចងណាដែលមានការធ្វើប្រហែស
រវល់តែសបាយភ្លេចពេលវេលាដែលជាការចាំបាច់របស់ខ្លួននោះក៏ត្រូវពួកមនុស្សលោកចាប់យកទៅស្ងោទាំងអស់តាំងពីពេលនោះមកក៏តែងតែមកប្រាប់ក្តាមខ្យងតាមពេលវេលារៀងរាល់ឆ្នាំដរាបដល់សប្តាហ៍នេះបានជាចាស់ចាស់ពោគាត់ថាតែលឺសូបកនោះហើយប្រាប់ក្មេងៗថាផ្គរផ្ដាំក្តាមខ្យងសម័យមួយពួកក្តាមមិនសុខចិត្តនឹងកង្កែបលួចរុននៅហើយបណ្ដាឲ្យកើតអន្តរាយដល់ខ្លួនទើបធ្ងោទៅប្រាប់ផ្គរលាន់ថាខ្ញុំធ្វើរុននៅធ្វើរុនបានជ្រៅនៅសុខសប្បាយខូចតែកង្កែបច្រវែបអន្តរាយវាមកនៅលាយខូចទាំងជាកាចបាលឺផ្គរម្ដងវាយំរំពងលួតលេងប្រសាទវាជ្រៀងវារំចិត្តវាមិនខ្លាចវាអាងអំណាចអីនៅខ្លួនវាមនុស្សលោកលឺមាត់កង្កែបប្រោះប្រាតយំដូចវាដូច្នេះវាកាន់ចបនិងត្រពួកប្រសាទគ្រប់គ្នាជីកទៅប៉ះចំក្តាមផងក៏លាន់លឺក្តាមធ្ងោដូច្នោះក៏ប្រាប់ហាបើកង្កែបចូលទៅក្នុងរុនជាមួយទៀតដង្ខៀបរបស់អ្នកឯងនោះប្រដៅវាទៅកុំឲ្យវាធ្លាប់ទៀតរឿងនេះមានគតិអប់រំ2យ៉ាងគឺ1អ្នកដែលមានការប្រុងប្រយ័ត្នមិនធ្វើប្រហែសចំពោះពេលវេលាដែលជាការចាំបាច់របស់ខ្លួនដូចជាពេលចូលរៀនពេលធ្វើការជាដើមមានប្រក្រតីទៀងទាត់តាមកម្រិតពេលវេលាកម្រិតម៉ោងតែងបានសម្រេចប្រយោជន៍សមតាមវត្ថុណោហើយមានទទួលនៅសេចក្តីសរសើរអំពីលោកគ្រូនិងចៅហ្វាយនេះទៀតបើបែរជាផ្ទុយពីនេះទៅវិញអ្នកនោះឈ្មោះថាអន់ជាងក្តាមខ្យងដែលជាសត្វដេរឆានទៅទៀត2ការនៅចិត្តតាក់ទងជាមួយជនពាគ្មានសន្តាប់ធ្នាប់កិរិយាមារយាទល្អជាហេតុនាំឲ្យអន្តរាយចង្រៃដល់ខ្លួនដូចជាក្តាមដែលនៅតាក់ទងជាមួយនឹងកង្កែបពណ៌ឥតសន្តាប់ធ្នាប់នាំអន្តរាយដល់ខ្លួនភូមិតូចសូមអរគុណយើងនឹងជួបគ្នាទៀតនៅរឿងបន្ទាប់